សហជីពធំចំនួន2របស់ប្រទេសបែលហ្សិកបានរៀបចំបាតកម្មនៅទីស្នាក់ការកណ្ដាលរបស់សហភាពអឺរ៉ុបនៅថ្ងៃនេះដែលជាថ្ងៃដំបូងនៃកិច្ចប្រជុំកម្ពុជារដូវស្លឹកឈើជ្រុះរបស់សហភាពអឺរ៉ុបដើម្បីតវ៉ាប្រឆាំងនឹងការកើនឡើងតម្លៃនិងគោលនយោបាយរបស់រដ្ឋាភិបាលពាក់ព័ន្ធនានាបន្ទាប់ពីការដាក់ទណ្ឌកម្មជាបន្តប្រឆាំងទៅនឹងរុស្ស៊ីតម្លៃថាមពលនិងតម្លៃទំនិញបានកើនឡើងយ៉ាងខ្លាំងនៅក្នុងទ្វីបអឺរ៉ុបដែលធ្វើឲ្យប៉ះពាល់ដល់សេដ្ឋកិច្ចនិងជីវភាពរស់នៅរបស់ប្រជាជនយ៉ាងធ្ងន់ធ្ងរមនុស្សរាប់រយនាក់មកពីតំបន់នានានៅក្នុងរដ្ឋធានីបែលហ្សិកបានប្រមូលផ្ដុំគ្នានៅជិតទីស្នាក់ការកណ្ដាលរបស់សហភាពអឺរ៉ុបកាលពីថ្ងៃប្រហ័សម្សិលមិញនេះបណ្ដាពាក្យស្លោកជាច្រើនបានធ្វើឡើងដោយពួកគេសង្ឃឹមថាមេដឹកនាំសហភាពអឺរ៉ុបដែលចូលរួមក្នុងកិច្ចប្រជុំកម្ពុជានឹងយកចិត្តទុកដាក់បន្ថែមទៀតចំពោះការទាមទាររបស់ប្រជាជននិងការបង្កើតវិធានការជាក់ស្ដែងដើម្បីលើកកម្ពស់ជីវភាពរស់នៅរបស់ប្រជាជនក្នុងប្រទេសពួកគេបាននិយាយថាថ្ងៃនេះគឺជាថ្ងៃដែលពួកគេទុកឲ្យស្ថាប័នអឺរ៉ុបស្ដាប់សម្លេងប្រជាជនព្រោះនៅប្រទេសបែលហ្សិកជាទូទៅនៅអឺរ៉ុបមានបញ្ហាធំសម្រាប់ប្រជាជនគឺការបង់ថ្លៃអគ្គិសនីតែម្ដងto pay the electricity bill and because a lot of people have to make the choice between to eat